ជាពិសេសជនជាតិខ្មែរដែលជាអ្នកបង្កើតឡើងប្រកបដោយទេពកោសល្យខ្ពស់និងបង្ហាញនូវគំរូដ៏អស្ចារ្យនៃវប្បធម៌និងសិល្បៈតេតតងទៅនឹងអរិយធម៌ដ៏ធំសម្បើមមួយនៃប្រជាជាតិមួយនេះដោយហេតុនេះហើយបានជាប្រាសាទអង្គរវត្តបានក្លាយជានិមិត្តរូបនិងជាអត្តសញ្ញាណជាតិយើងដែលបានចារឹកលើទង់ជាតិយើងជាច្រើនចំនួនរហូតមកដល់បច្ចុប្បន្ននេះ ពិធីបុណ្យរំលឹកគុណអង្គរមានរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី14ដល់ថ្ងៃទី16ខែធ្នូឆ្នាំ2021នេះដើម្បីបង្ហាញជូនសាធារណជននិងអន្តរសាធារណជនជាតិនិងអន្តរជាតិបានស្វែងយល់នៅក្នុងនោះគឺមានដូចជាពិធីសាសនានិងព្រឹត្តិការណ៍សម្ដែងសិល្បៈនានាការសម្ដែងសិល្បៈល្ខោនស្បែកធំនិងមានរៀបចំស្តង់ពិព័រណ៍សមិទ្ធផលនិងសកម្មភាពការងារដែលសម្រេចបាននាពេលកន្លងមករបស់អាជ្ញាធរជាតិអប្សរាផងដែរ